2 1 ហើយមួយទៀតក៏ផ្នែករបស់ខ្ញុំជំនួសវិញណាមានផ្កាផ្ការ៉ូលក្រហមក្រហម ហើយក៏វាបានស្អាតអត់ទៅ សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទសែងពិសិដ្ឋធីមេឌីមានទទួលរៀបចំទូសម្ដែងគ្រប់វ័យមានទទួលរៀបចំការនិពន្ធនិងដឹកនាំសម្ដែងពុកម៉ែបងប្អូនអរគ្នាត្រូវការ BL KOL model ស្រីស្អាតៗជាច្រើនដើម្បីចូលរួមកម្មវិធីផ្សេងៗឬក៏ប្រមូលផលិតផលតាម TikTok តាម Page ពុកម៉ែបងប្អូនអរគ្នាអាចតាក់ទងមកកាន់រូបខ្ញុំបាទបានសូមអរគុណ គោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទមនុស្សស្មោះប្រុសស្នេហ៍ កំពុងតែ selfie នេះគឺយើងរៀបចំ BA បាទស្អីស្អាតមកថតប្រមូលផលិតផល Marine Collagen បាទនេះគឺជាសកម្មភាពក្រៅឆាកដែលខ្ញុំបាទបានដឹកនាំដោយផ្ទាល់ហើយក៏ថតវីដេអូរូបភាពសន្លឹកទុកជាអនុស្សាវរីយ៍ដើម្បីផុសនៅលើ social media របស់ខ្ញុំទៅក៏ដូចជាជំរុញឲ្យផលិតផលនេះឲ្យបងបងបងប្អូនមហាជនបាន ស្គាល់កាន់តែទលំទលាយបាទអញ្ចឹងបើសិនជាបងបងមានតម្រូវការចាំបាច់ចង់បានតារាសម្ដែងតារា model KL model BA ឬក៏ត្រូវការអ្នកល្បីដល់តារាចម្រៀងអីអីហ្នឹងបាទបងប្អូនតារាកំប្លែងបាទតារាវ័យចំណាស់បាទវ័យកណ្ដាលវ័យជំទង់អីហ្នឹងបាទអ្នកធម្មតាអីហ្នឹងបងប្អូនអាចតាក់ទងមកកាន់លោកខ្ញុំបាទខ្ញុំបាទបានរៀបចំជូនពុកម៉ែបងប្អូនអែមតែម្ដងហើយបើសិនជាបងបងចង់បានសាច់រឿងខ្លីភាគវែងថតប្រមូលផលិតផលតាក់ទងនឹងសាច់រឿងឬក៏ចូលរួមកម្មវិធីផ្សេងផ្សេងៗបងបងអាចតាក់ទងមកកាន់លោកខ្ញុំបាទបានបងប្អូនឃើញជាក់ស្ដែងហើយបងប្អូនបានស្ដាប់សំឡេងខ្ញុំបាន forward សំឡេងហើយអញ្ចឹងរាល់ការដឹកនាំតារាសម្ដែងមិនថា model BA អ្នកប្រមូលអីទេខ្ញុំតែងតែដឹកនាំពួកគាត់ទៅដល់ទីតាំងផ្ទាល់ជូនទៅដល់ទីតាំងផ្ទាល់អត់ចង់ឲ្យបងប្អូនបងបងនឿយហត់ក្នុងការតាក់ទងពួកគាត់ទេគឺខ្ញុំហ្នឹងឯងគឺអ្នកតាក់ទងជាអ្នកដឹកនាំទៅផ្ទាល់តែម្ដងថតវីដេអូថតរូបស្លឹកទុកជាអនុស្សាវរីយ៍នេះគឺជាភាពជឿជាក់របស់គាត់កំពុងតែបាទញ៉ាំ Marine Collagen ឡើយបាទ Marine Collagen នេះគឺយើងធ្វើចេញពីស្កាត្រីសមុទ្រទឹកជ្រៅបាទបងប្អូនឆ្ងល់ធ្វើស្កាត្រីតិចឆ្អាបបើអត់ឆ្អាបទេបងប្អូនណាបាទបើក្លិនវិញឈ្ងុយឆ្ងាញ់មិនផ្អែមពេកទេហើយក្លិនតែខ្មុំបងប្អូនអរគ្នាហើយការផលិតរបស់គេគឺមានកម្រិតស្តង់ដារខ្ពស់មែនទែនរោងចក្រនៅប្រទេសកម្ពុជាយើងតែម្ដងណាបងប្អូនអរគ្នាយើងហូបបានទាំងវ័យគ្រប់វ័យបាទទាំងយុវវ័យទាំងវ័យកណ្ដាលទាំងវ័យចាស់មនុស្សចាស់ចាស់ហូបបានទាំងអស់បាទគឺវាជំនួយដល់ស្បែកជំនួយដល់សក់កញ្ចក់បាទឈឺឆ្អឹងឈឺឆ្អែងអីរ៉ាំរ៉ៃអីហ្នឹងគឺជួយបានទាំងអស់ហើយវីដេអូនេះគឺអត់មានច្រើនទេមានតែប៉ុណ្ណឹងក៏ជូនពរពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះបាទមានលៀបមានជ័យមានសុខភាពល្អហេងហេងទាំងអស់គ្នាការងារចូលធ្វើឲ្យច្រើនច្រើនមកថាទៅទីកន្លែងណាទេសូមឲ្យមានលៀបមានជ័យសុខសប្បាយសំណាងល្អ។